Massin Oleksi ជាកីឡាករជនពិការដំបងដែលឈ្នះពានក្របបាល់ល្អបំផុតរបស់ FIFA ពានរង្វាន់ FIFA Puskas Award ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2009សម្រាប់ក្របបាល់ល្អបំផុតហើយក្នុងឆ្នាំ2022នេះមានបេក្ខភាព3រូបដែលមានក្របបាល់ដ៏ស្រស់ស្អាតត្រូវបានជ្រើសរើសដែលមានដូចជា Richarlison, Dimitri Payet និង Massin Oleksi ខ្សែប្រយុទ្ធប្រេស៊ីលរីឆាលីសុងបានឈ្នះពានរង្វាន់ក្របខ័ណ្ឌល្អបំផុតប្រចាំព្រឹត្តិការណ៍ FIFA World Cup 2022ក្រោយគេសត់បកក្រោយបញ្ចុះទីយ៉ាងស្អរស្តាត្រក្នុងជ័យជំនះ2-0លើ Zabi នៅក្នុងវគ្គចែកពូលរីឯប្រធានក្រុមម៉ាក់សៃបាយ៉េត បានស៊ុតបញ្ចូលទីក្របបាយ៉ាងល្អពីចម្ងាយក្នុងវគ្គ1ភាគ4បដិប្រធយូហ្វាយូរ៉ុបាខន ფერ ិនសលីកក្នុងរដូវកាល2021-2022ដោយលាយប៉ែកភីបទី3ដែលពំផ្សើល្បីឈ្មោះដោយកីឡាករបាតាត់ពីរូបខាងលើ គឺអូឡេកស៊ីបានធ្វើឲ្យមានការចាប់អារម្មណ៍ក្នុងការប្រកួតបាល់ទាត់ជុនពិការបន្ទាប់ពីគេសុតបោកក្រោយយ៉ាងអស្ចារទោះបីជាគេមិនមានកាយសម្បត្តិពេញលេងដោយកីឡាករទាំងពីររូបខាងលើក៏ដោយហើយក្របបាល់របស់កីឡាករវ័យ35ឆ្នាំត្រូវបានជ្រើសរើសជាក្របបាល់ល្អបំផុតប្រចាំឆ្នាំរបស់ FIFA The Best តែកីឡាករ Maxim Oleksy ជានរណាឲ្យមានប្រវត្តិបែបណា ម៉ាស៊ីនអូឡេកស៊ីជាកីឡាករបាល់ទាត់ជនពិការមកពីប្រទេសប៉ូឡូននៅក្នុងវ័យ23ឆ្នាំគេធ្វើការជាកម្មករធ្វើផ្លូវហើយបានជួបគ្រោះអាកាសដល់ជើងក្រោយចូលទៅក្នុងម៉ាស៊ីននៅក្នុងឆ្នាំ2019គេបានចាប់ផ្ដើមអាជីពជាកីឡាករបាល់ទាត់ជនពិការក្នុងតំណែងជាអ្នកចាំទីមុនពេលផ្លាស់មកលេងជាកីឡាកររត់នៅលើទីលានឬអៅហ្វៀល플레이អូឡេកស៊ីបានលេងតំណែងប្រទេសប៉ូឡូនក្នុងប្រតិការបាល់ទាត់ជនពិការដោយរួមចំណែកជួយ ក្រ <combined> ុមរបស់កេឈិនដល់វគ្គ16ក្រុមចុងក្រោយទូសា2022 amputee soccer world cup ប៉ុន្តែត្រូវបានទម្លាក់ដោយក្រុមប្រេស៊ីលទោះមិនបានជោគជ័យសម្រាប់ប្រទេសរបស់គេប៉ុន្តែអូលេកស៊ីបានបង្កើតកំណត់ត្រាប្រវត្តិសាស្ត្រដែលក្លាយជាកីឡាករបាល់ទាត់ចំណីពីការទីមួយដែលឈ្នះពានពូកាសវើដនិងជាឧទាហរណ៍ដល់អ្នកដែលបាត់បង់កាយសម្បទាមិនឲបោះបង់ក្តីសង្ឃឹមរបស់ខ្លួនដល់បាននៅមានជីវិត AMI Sport đã mấy cái là